Thank you the book for customer តាចូលសភៅឲ្យ customer នេះឡើងច្រើនណាស់ណា customer មកចង់បានអីគឺយកហ្នឹងណាបងប្អូននេះគាត់ធ្វើបន់ឲ្យ customer នោះតានេះ magazine គាត់មកនេះគឺដាក់ឲ្យ customer មើលអញ្ចឹងណាគេចាំមហូបហើយអញ្ចឹងហើយគេមើលអាណាគេល្អគេយកទៅផ្ទះមើលតទៀតអញ្ចឹងណាបងប្អូនអឺគឺនេះដាក់ឲ្យ customer អញ្ចឹងឯងគ្រាន់តែយើងខាញនេះឲ្យ customer មិញភ្លាមមកមានអ្នកគេឲ្យយើងភ្លាមអាគឺឲ្យមនុស្សលោកmagazine ហ្នឹងខ្ញុំអត់ដែរអានទេបងប្អូនតែ customer នឹងគាត់មើលហើយគាត់ចូលចិត្តទៅគាត់យកទៅផ្ទះចឹងទៅហ្នឹងហើយគឺបានមកភ្លាមភ្លាមចឹងណាបងប្អូនបងប្អូនត្រូវដឹងថានៅលើលោកនេះណាបុណ្យនិងបាបគឺយើងមើលអត់ឃើញទេប៉ុន្តែព្រះមើលឃើញណាឃើញទេខណៈឲ្យអាយសិពោបានមកមនុស្សកដោចូលក្នុង shop យើងវិញភ្លាមទោះបីកដោហ្នឹងជាអាសម្រាប់ customer គាត់មើលក៏ដោយក៏ជាគេឲ្យយើងអាហ្នឹងហើយអាយើងដាក់ឲ្យ customer មើលអញ្ចឹងទៅណាក្នុងកំឡុងពេលដែលគេចាំមហូបអញ្ចឹងណាបងប្អូន មានភ្លេងអឺបើក music ឲ្យ customer ស្ដាប់គ្មានអ្នកណាគេនេះអីទេគេចាំឡើងមុខអញឹមហ្មងណាពួកអីយើងភីសពីខាងក្នុងមក vibration របស់យើងធ្វើឲ្យ customer ដែលចូលមកក្នុង shop យើងហ្នឹងគេក៏ភីសចឹងដែរចាំយូរប៉ុន្មានក៏គេមិនដែរ complain តែគេអញឹមចឹងអង្គុយមើលយើងរត់។